យើងក្តៅណាក្តៅនឹងកម្ដៅថ្ងៃក៏ដោយប៉ុន្តែយើងមានការសប្បាយចិត្តណាដែលយើងមានវត្តមាននៅទីនេះហើយជាឱកាសមួយដែលយើងចង់ផ្ញើសារទៅដល់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងការងារនិងអ្នកពាក់ព័ន្ធទៀតពីទុកលំបាករបស់កម្មករហើយខ្ញុំឡើងមកនេះគឺណែនាំខ្លួនក៏ឈ្មោះបាទតែខ្ញុំឈ្មោះទូកកលគឺជាប្រធានសហព័ន្ធសហជីពកម្មករយោធាវិស័យទេសចរកម្ពុជាហៅកាត់ថា CTWUS បាទហើយខ្ញុំឡើងមកនេះគឺខ្ញុំចង់និយាយពីតម្រូវការទី8និងទី9ដែលជាតម្រូវការសម្រាប់វិស័យទេសចរនិងសេវាកម្មហើយនឹងសម្រាប់អនុសេវាតម្រូវការទី8តម្រូវការទី9គឺយើងនិយាយពីខាងវិស័យសំណង់និងប្រៃឈើបាទហើយឥឡូវខ្ញុំសូមអានទៅកុំឲ្យខាតពេលវេលាយូរព្រោះនេះយើងក្តៅហើយតម្រូវការទី8កំណត់ប្រាក់ឈ្នួលគោលនិងប្រាក់ធានាលោកគ្រូសម្រាប់វិស័យទេសចរនិងសេវាកម្មបាទបញ្ហាដែលយើងកំពុងតែកើតមានបាទទី1ដោយសារថាវិស័យរបស់យើងគឺជាវិស័យលំដាប់ទី2បន្ទាប់ពីវិស័យកាត់ដេរវិជ្ជាជីវៈមកគឺយើងចង់ឲ្យមានការកំណត់ប្រាក់ឈ្នួលដោយសារតែគ្មានការកំណត់ប្រាក់ឈ្នួលគោលរបស់កម្មករយោធាវិស័យទេសចរនិងសេវាកម្មបណ្ដាលឲ្យនិយោជកជាច្រើនបានបន្ទាបបន្លាយពលកម្មនិងកំណត់ប្រាក់ខែនិងប្រាក់ថ្ងៃរបស់កម្មករនិយោជិតតាមទំនើបចិត្តតាមក្បាលចិត្តអានេះយើងថាតាមទំនើបចិត្តបានតាមក្បាលចិត្តទៅបានណាយើងតាមព័ត៌មានដែលសហជីពទទួលបានពីកម្មករអ្នកសម្អាតនិងអ្នករៀបចំបន្ទប់តាមបណ្ដាសាធារគារលំដាប់កាយ5មួយចំនួនមកប្រាប់ប្រាក់ខែដល់កម្មករនិយោជិតប្រមាណជា65ទៅ85ដុល្លារតែប៉ុណ្ណោះហើយយើងជឿថាបងប្អូនទាំងអស់គ្នាថាអូតាលំដាប់កាយ5ណាដែលយើងហៅថាអូតាលំដាប់អន្តរជាតិហ្នឹងមិនអូតាក្នុងស្រុកទេហើយមានការវាអត់មានការកំណត់ប្រាក់ចំនួនទេគឺដល់ដូចខ្ញុំអានមិញគឺថាការដែលកំណត់ប្រាក់ចំនួនតាមអំពើចិត្តរបស់នយោជកហើយគាត់ឲ្យតែ65ទៅ85ដុល្លារហើយអ្នកខ្លះគាត់អត់ដឹងទេគាត់ស្មានថាវិស័យទេសចរហ្នឹងនៅក្នុងសន្ធិប្រហែលជាបាន4-500ដុល្លារក្នុងមួយខែតែពិតអត់ទេបានតិចជាង100ដុល្លារអានេះតាមអ្វីដែលខ្ញុំបានត្រង់តែនៅតាមសាជីមូលដ្ឋានមួយមួយដែលក្រុមឆាតវត្តសាព័ន្ធយើងចំណុចមួយទៀតកម្មកូនយុវជននៅក្នុងវិស័យទេសចរហ្នឹងបាត់បង់ផលប្រយោជន៍ដោយសារការគ្មានកំណត់នៅជាក់លាក់នៅប្រាក់ជំនាញនុគ្រោះដែលគ្មានដល់ប្រាក់ជំនាញនុគ្រោះដល់ប្រកបថាទៀតបានន័យថាប្រាក់ជំនាញនុគ្រោះដែលអង់គ្លេសគេហៅថា service charge service charge នឹងមានន័យថាគឺអូតាឆាតពីភ្ញៀវឆាតយ៉ាងម៉េចឆាតនៅពេលដែលយើងបម្រើសេវាល្អដល់ភ្ញៀវអញ្ចឹងភ្ញៀវក៏ផ្ដល់ប្រាក់ជំនាញនុគ្រោះឲ្យទៅកម្មករមិនបានពីតកែជំរាបកន្លែងនោះមិនបានពីតកែប៉ុន្តែដោយឡែកប្រាក់ជំនាញនុគ្រោះនឹងគឺត្រូវបានតកែកាត់ទៅយកកាត់ទៅលើការបាក់បែកយើងហៅថាប្រេកខេកបាក់បែកចានឆ្នាំដែលគ្នាយើងនឹងធ្វើតែអាចុតនាបម្រើការងារលើកចានលើកឆ្នាំទៅវាបាក់បែកចានឆ្នាំនោះគេកាត់5%ឬក៏10%ហើយខ្ញុំសូមបញ្ជាក់ដែរថាប្រាក់ធានានៅគ្រួសារនេះនៅកន្លែងខ្លះអត់មានតែម្ដងបាទកន្លែងខ្លះមានយើងឃើញច្បាប់នៅក្នុងច្បាប់ពលិកាងារមានប្រាក់ធានានៅគ្រួសារប៉ុន្តែនៅយូរទោះអត់អនុវត្តទេមានតែសហជីពមានតែក្រុមហ៊ុនសាធារណៈដែលមានសហជីពគឺគេមានប្រាក់ធានានៅគ្រួសារទៅវិឆាយនៅប៉ុន្តែសម្រាប់សន្តាគារណាដែលមានអត់មានសហជីពគេអត់ឲ្យទេអត់ឲ្យប្រាក់ធានានុគ្រោះទេគេអត់កាត់វិធានទេណាអានេះខ្ញុំសូមបញ្ជាក់បាទចំណុចមួយទៀតគឺនយោជកមួយចំនួនធ្វើការបែងចែកប្រាក់ធានានុគ្រោះតាមតការយល់ឃើញនិងការសម្រេចចិត្តរបស់ខ្លួនដោយមិនបានពិភាក្សានោះបង្ហាញពីយន្តការធានាតម្លាភាពនៃការគ្រប់គ្រងនិងបែងចែកប្រាក់ធានានុគ្រោះដល់កម្មករនយោជិតទេបន្ថែមលើនេះនយោជកមួយចំនួនបានដាក់វិធានការកាត់ប្រាក់ធានានុគ្រោះទៅឲ្យទៅទូទាត់ទៅលើការបាក់បែកហ្មងដូចខ្ញុំបានលើកឡើងអញ្ចឹងគឺថា
ការដែលគាត់កាត់ប្រាក់ធានានិគ្រោះពីពីភ្នៅហើយប៉ុន្តែប្រាក់ធានានិគ្រោះនោះយើងអត់ដឹងថាតើគាត់ប្រមូលមកនោះវាត្រឹមត្រូវដែរអត់ក៏បែងចែកត្រឹមត្រូវអត់ជួនកាលគាត់ប្រមូលបាន10000ដុល្លារក៏ឲ្យយើង5000ដុល្លារយើងមិនដឹងណាអានោះឲ្យតែជួនកាលគឺគេធ្វើអីនិយាយជួយធ្វើអីតាមអំពើចិត្តតាមបាចិត្តបាទហើយឥឡូវចម្រើនការទី9គឺយើងស្នើសុំឲ្យមានការកំណត់ប្រាក់ធានាគោលសម្រាប់កម្មគណៈនយោជិតក្នុងវិស័យសំណង់និងប្រៃឈើនឹងជំរុញឲ្យនយោជកក្នុងវិស័យសំណង់និងប្រៃឈើចុះបញ្ជីរបបគណៈគុំគុំយើងហៅថាកសនេះឲ្យគ្រប់ដល់កម្មគណៈទាំងអស់ដែរទាំងអស់បាទឲ្យបានឆាប់ឆាប់ហើយនឹងគិតគូរពីសុខភាពទីកម្មគណៈនៅកន្លែងធ្វើការផងបញ្ហានេះយើងនឹងកំពុងតែមានកំពុងតែមានចំណុចទី1យើងឃើញថាវិស័យសំណង់ជាវិស័យប្រកបពីវិស័យទេសចរនិងសេវាកម្មបាទបាទហើយយើងឃើញថាមកដល់ឆ្នាំ2018មានកម្មគណៈយុតិធចំនួនប្រមាណ26000នាក់បានកំពុងបំពេញការងារនៅក្នុងវិស័យសំណង់និងប្រៃឈើប៉ុន្តែបច្ចុប្បន្ននេះកម្មគណៈមិនទាន់បានកំណត់ប្រាក់ឈ្នួលគោលនិងប្រាក់ប្រចាំថ្ងៃនៅឡើយទេហើយការអនុវត្តជាក់ស្ដែងកម្មគណៈយុតិធបានទទួលប្រាក់ឈ្នួលទាបណានៅឡើយទេអញ្ចឹងបានយើងឃើញថាប្រាក់ឈ្នួលគោលនេះមិនទាន់បានកំណត់ទេសម្រាប់វិស័យផ្សេងៗគឺមានតែវិស័យកាត់ដេរនិងដេរស្បែកជើងតែប៉ុណ្ណោះចំណែកវិស័យផ្សេងៗទៀតដូចវិស័យទេសចរវិស័យសំណង់និងប្រៃឈើគឺអត់ទាន់មានការកំណត់ទេអញ្ចឹងបានយើងចង់ផ្ញើសារនេះទៅដល់រាជរដ្ឋាភិបាលជាផ្សេងសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសដែរថ្ងៃមុននេះគឺថាចង់ឲ្យមានការកំណត់ប្រាក់ឈ្នួលគោលសម្រាប់វិស័យ2គឺវិស័យទេសចរនិងសេវាកម្មនិងវិស័យកម្មករវិស័យសំណង់និងប្រៃឈើបាទហើយខ្ញុំចូលដល់ចំណុចមួយទៀតគឺក្នុងវិស័យសំណង់និងប្រៃឈើនេះដែរគឺយើងចង់ឲ្យក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានផលិតនូវសិផលណែនាំដើម្បីរក្សាសុខភាពរបស់កម្មករសំណង់នៅតាមមូលដ្ឋាននិងតាមក្រសួងការងារនិងម្ដងដែរជីវៈក៏កំពុងរៀបចំជាប្រកាសតម្រូវឲ្យនយោជកមានវិធានការនៅផ្ដល់សម្ភារៈការពារសុខភាពគ្រប់គ្រាន់ដល់កម្មករទាំងអស់បាទបាទតែពិតយើងចង់ស្នើទៅដល់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងការងារធ្វើយ៉ាងណាសម្រាប់វិស័យសំណង់និងប្រៃឈើគឺទោះបើទីត្រូវមានសម្ភារៈគឺសុខភាពសម្រាប់ពួកគាត់យើងឃើញហើយថ្មីថ្មីនេះគឺកម្មគណៈសំណង់អ្នកខ្លះហ្នឹងគាត់ឡើងទៅធ្វើនៅអាគារខ្ពស់ខ្ពស់នៅជាន់ខ្ពស់ខ្ពស់ហើយគាត់ធ្លាក់មកវិញហើយស្លាប់បាទស្លាប់ហើយចំណុចចុងក្រោយហ្នឹងគឺយើងចង់ឲ្យនយោជួននឹងមិនទាន់មានការអនុវត្តបានពេញលេញក្នុងការចុះបញ្ជីរបបចំសុខសង្គមបាទយើងចង់ឲ្យក្រសួងការងារក៏ដូចជារដ្ឋាភិបាលចុះបញ្ជីរបបសន្តិសុខសង្គមឲ្យបានជាប្រយោជន៍ដល់ខាងវិស័យសំណង់និងប្រៃឈើបាទជ័យយោវិស័យទេសចរនិងសេវាកម្មជ័យយោវិស័យទេសចរវិស័យសំណង់និងប្រៃឈើបាទអរគុណច្រើនបាទខ្ញុំមានប៉ុណ្ណេះកុំឲ្យយូរពេកក្តៅខ្លាចគ្នាយើងជេរបាទចាគាត់ខ្លាចគ្នាយើងជេរគេដាក់ក្រមសីលធម៌ឲ្យយាយថាអត់ឲ្យជេរជេរបាននំពោះតែហាមជេរចិត្តក្រៅណាចាអរគុណច្រើនជាបន្តទៀតសូមអញ្ជើញលោកខេងសាវឿនដែលអញ្ជើញមកពីខាងសមាគមកសិករលោកធ្វើការលើកឡើងនៅសេចក្តីត្រូវការលេខ10ពាក់ព័ន្ធទៅនឹងសេចក្តីត្រូវការដែលជាបញ្ហារបស់កម្មករស្មើទៅរាជរដ្ឋាភិបាលឲ្យមានការដោះស្រាយជាបន្តចាអរគុណបាទសូមជម្រាបសួរបងប្អូនកម្មករកម្មការនេះទាំងអស់គ្នាបាទខ្ញុំកាណាសូមកម្មាទោសដោយសារខ្ញុំកាណាឡើងផ្ទាល់ខ្ញុំនិយាយលោកឯកជនផងណាបាទអរ
គុណសម្រាប់អ្នករៀបចំហើយថ្ងៃនេះខ្ញុំតំណាងឲ្យសហគមន៍កសិករកម្ពុជាដែលជាវិស័យកសិកម្មមួយហើយគឺជាវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធមានប្រមាណជាង 83% នៅទូទាំងប្រទេសមែនទេ?បាទហើយវិស័យកសិកម្មនេះបានលើកចូលរួមលើកម្ពុជាសេដ្ឋកិច្ចប្រទេសកម្ពុជាច្រើនណាស់បាទបាទហើយកសិករក៏បានចូលរួមក្នុងការផ្គត់ផ្គង់ស្បៀងផ្គត់ផ្គង់អាហារបន្លែត្រីស្រស់សម្រាប់បងប្អូនកម្មករនិងមនុស្សទូទាំងប្រទេសមែនទេ?បាទទន្ទឹមនឹងនោះក៏ទៅជួបបញ្ហាដែរបញ្ហាទី1គឺថាដីធ្លីរបស់ពួកគាត់កំពុងតែត្រូវបានគេអស់រឹបយកហើយអត់មានដីធ្វើស្រែដើម្បីបង្កើនការផលនិងដើម្បីលក់ទីផ្សារនេះទេមែនទេមិនលោកគាត់ទៅថាចិនតាដើមរួនតោដប់លោកពូស្ងោណាច្រើនណាស់ប៉ុន្តែសូមបង្ហាញថាចិនក៏កំពុងតែដើមដីក្នុងប្រទេសកម្ពុជាពីកសិករខ្នាតតូចរបស់ប្រទេសកម្ពុជាយើងដែរមែនទេពិសេសអីគេដីសម្បទានសេដ្ឋកិច្ចធំធំណាស់នៅខេត្តព្រះវិហារជាង10000ហិកតាមែនទេមែនទេបាទហើយទន្ទឹមនឹងការបរាមដីមិនមែននៅលោកចិនទេពិសេសមានលោកខ្លះអង្គុយនៅក្នុងតំណែងប្រតិភូក៏អស់រົບដីប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខជាង10ឆ្នាំទេមែនទេបាទបងជឿសູ້អ្នកកំពុងស្ទើរតែខាងក្រោយតំណដីជាង10ឆ្នាំហើយគាត់មកទីនេះដែរបាទអ្នកកំពុងស្ទើរដល់ដែរបាទអ្នករកគ្រោះបាទកសិករបាទបាទអញ្ចឹងខ្ញុំស្នើរដ្ឋាភិបាលត្រូវតែពង្រឹងយន្តការច្បាប់ឲ្យមានប្រសិទ្ធភាពកំធ្វើសាសើណាព្រមតតស្រ័យដីធ្លីជូនប្រជាពលរដ្ឋដោយទនីសិទ្ធិនៃការប្រើប្រាស់ដីធ្លីសម្រាប់ប្រជាពលរដ្ឋពីព្រោះថាដីធ្លីជាង10ឆ្នាំហើយលំនៅបច្ចុប្បន្នអើយលំនៅបាយប្រជាពលរដ្ឋដែលជាកសិករនឹងរងគ្រោះច្អែចានដែរបងប្អូនបាទពេលមកតើបាទពេលមកសុំកិច្ចអន្តរាគមសន្យាគុំសន្យាខ្ចោទៀតត្រូវតែបំរឹងហើយត្រូវតែហ៊ានកាត់ស្បែកកាត់ឈាមណាដែររំលោភដែរប្រជាពលរដ្ឋឲ្យដែរប្រជាពលរដ្ឋវិញទៅគេមកឈប់តវ៉ាឲ្យណាបាទទី2ស្នើឲ្យក្រសួងការងារដែលកំពុងតែធ្វើតែក្តីព្រៀងច្បាប់ស្តីអំពីរបបសន្តិសុខសង្គមត្រូវតែដាក់បញ្ចូលកសិករជាកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយផ្តល់នូវបណ្ណមូលនិធិសមធម៌ជូនកសិករណាលើគ្នាខំធ្វើស្រែធ្វើចម្ការក្តៅញើសពូតហែកឈឺទៅពេទ្យអត់ជួយចេញថ្លៃសេវាពេទ្យទៀតឬសេវាពេទ្យថ្លៃទៀតអលរគនសុំចុះទទួលបានសារបានសមត្ថភាពដើម្បីទទួលបាននៅការព្យាបាលអត់កថ្លៃក៏មិនអើដែរហើយធ្វើច្បាប់អីរើសអើមកណាខ្ញុំក៏មានច្បាប់របបសន្តិសុខសង្គមបើអត់ដាក់កសិករទេខ្ញុំមិនដឹកនាំមួយខែម្ដងមកបាតកម្មមុខក្រសួងការងារអត់ដាក់បញ្ចុះកសិករក្នុងច្បាប់ពីរបបសន្តិសុខសង្គមណាបាទត្រូវតែដាក់បញ្ចុះកាលផលហើយបោះឆ្នោតចោះទៅវងប្រជាពលរដ្ឋឲ្យបោះឆ្នោតហើយតើពេលធ្វើច្បាប់អីក៏រើសអើម៉េះមិនឲ្យប្រជាពលរដ្ឋដែលជាកសិករហើយពួកគាត់មិនមែនមនុស្សទេបាទបាទទី2ត្រូវតែរៀបចំប្រព័ន្ធវិរាសាស្ត្រឲ្យមានទឹកសម្រាប់កសិករធ្វើស្រែធ្វើចម្ការបង្កមុខរបរដើម្បីធានាមុខរបរដើម្បីកុំឲ្យពួកគាត់ទៅចំណាកស្រុកប្រទេសជិតខាងហើយរកទីផ្សារជួនពួកគាត់ផងហើយសូមបណ្ដាមួយទៀតក៏ប្រកួតធំទឹកតែពេលដែលចូល
ឆ្នាំបាញ់ទឹកក្នុងទីក្រុងនៅពេលដែលកសិករប្រជាពលរដ្ឋអត់ទឹកអត់មានអ្នកណាចុះទៅដោះស្រែមែនទេខ្ញុំអត់ចង់ឃើញរូបភាពនៃការដោះស្រែតែចាំទេចាំមែនទេតាមដោះតាមដោះបាទអ្នកណាហើយនៅពេលអត់ទឹកតាមដាក់ទឹកទៅចែកខ្ញុំប្រាប់ពិធីសាសបើចង់ជីកបើចង់ឲ្យមានទឹកស្ដារប្រព័ន្ធវិរាសាស្ត្របើថាមិនជីកថ្មីសល់ពីរបបកម្ពុជាប្រជាធិបតេយ្យជ្រុនហើយបើមើលចង់បានវិធីសាស្ត្រមកជួយខ្ញុំខ្ញុំមានផែនទីប្រព័ន្ធវិរាសាស្ត្រនឹងការធ្វើប្រព័ន្ធវិរាសាស្ត្រទាំងអស់ហ៎បាទទី3ស្នើឲ្យរដ្ឋាភិបាលត្រូវតែគោរពនិងបដាសិក្ខាបានទៅលើកសិកាសញ្ញាស្ដីអំពីសិទ្ធិកសិករអន្តរជាតិដែលអង្គការសហប្រជាជាតិហើយក្នុងនោះប្រទេសកម្ពុជាដែរបានអនុម័តកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019កន្លងទៅថ្មីថ្មីហ្នឹងហើយខ្ញុំសង្ឃឹមថាមន្ត្រីរដ្ឋាភិបាលត្រូវយកចិត្តទៅមើលនៅកសិការសញ្ញាស្ដីអំពីសិទ្ធិកសិករអន្តរជាតិនឹងផងមុននឹងដោះស្រាយថាគេយុញងទៅមើលផងមែនទេបាទកុំអង្គុយតែប្រសិទ្ធជាសំឡឹងមើលថ្ងៃក្តីសម័យដែលយកសត្វហើយមកយើងឆ្លើយតបគេតាមណាកសិករសមាគមកសិករលើកឡើងគឺគេមានច្បាប់ជាតិនិងអន្តរជាតិក្នុងការការពារក្នុងការនិយាយគេមិនចេះតែសមាសម័យក្នុងការនិយាយទេណាបាទដើម្បីធានាទីផ្សាររដ្ឋាភិបាលត្រូវតែធានាអំពីរដ្ឋាភិបាលនៃកម្មវិធីអនុគ្រោះពន្ធអ្វីៗលោកគ្រប់យ៉ាងលើកឡើងអាវុធពិសេសកសិករលើផលិតផលស្រូវលូរ៉ូអីហ្នឹងគឺពឹងផ្អែកទៅលើទីផ្សារអាមេរិកនិងទីផ្សារសហភាពអឺរ៉ុបទេហើយបញ្ជាក់ថាគេយកពន្ធគេបិទអ្នកណារងគ្រោះកសិករហើយអ្នកណារងផ្ទាល់កសិករទៀតបាទខ្ញុំប្រាប់ឲ្យហើយតើប៉ះដល់ជីវិតរបស់គាត់គាត់មិននៅស្នុកទេគាត់មិននៅស្គៀមទេបាទអញ្ចឹងមែនទេមែនមែនមែនតើបងកម្មករជីវិតកសិករបាទចាំប្រើតែចូលរួមទៀតទៀតបងគ្នាពេលនេះកូនក៏មានទុកម្ដាយក៏មានទុកហើយមែនទេបាទអញ្ចឹងកុំរំលោភទាំងកូនកុំរំលោភទាំងម្ដាយណាសុំបងដោះស្រាយផងមែនទេបាទអញ្ចឹងខ្ញុំមានប្រព័ន្ធនឹងបញ្ហាកសិករច្រើនណាស់បាទហើយប្រដាមួយទៀតតាកុំយកលេខកាត់ប្រេងឈើដើម្បីអាជីវរត់តើតៃដែលនេះសារពីក្រុមហ៊ុនឯកជនសាប់ទេសិតគេរមរតាអាជីវរត់សិនទៅហើយទុកប្រេងឈើនឹងជាអាចុងក្រោយសិនបើសិនទៅត្រូវការណាស់ចាំកាត់កុំយកលេខនេះមកបំផ្លាញប្រេងឈើបានទេបាទចាំអរគុណជូនពរបងប្អូនទាំងអស់ជួបសេចក្តីសុខសេរីចម្រើនពីពេលនេះតទៅបាទ